พลอยกระซูกันนาติกรมพมเพ็งคลายเจ็บพลอยซัดกรมสนาใดบังหอยทุลีรบบดีโปกซัดจังแรกรมเอาปูรถเนื้อทเวดำนาหนึ่งเนื้อรูนเออมสองคางพลอยกระได้กระหายปอร์มินี่อุปทอมดอยยังเข้มสมในน้องผลิตภัณฑ์ทำไมปีแชฟฮาสปรามนุกื้อมาซักศพแชฟฮาสปรามรูจิตสัตมวนมาซักศพแชฟฮาสปรามคือจีมาซักศพดำเนินกลพิคปัวมีการตัวสกัดตรมตร์นั่งกรมหุ่นประกอบในประเทศไทยพร้อมเตรียมเรียนการจบบัญชีกรรมเสร็จปัญญาในประเทศกัมพูชีผ่องได้ให้เอาไว้ในการแต่ปีเซจินิตเตี้ยคือหมาแชฟฮาสปรามบ้านฉลองกัดการตรูปินัดอย่างเจ๋อและตะลึกกลพิคไปในอยู่กระทั่งจุ่มในอาหารนั่งอสซ์ FDA ในกระทรวงสกัดปีบ้านระบบประเทศไทยทั้งปีผ่องเฟซบุ๊กเพจเลยก้าระบบบีเจนั่งมาซักแถว55ปรถเนี่ยធ្វើដំណើរតាមឡានម៉ូតូនិងពលរដ្ឋរស់នៅស្របតាមដងផ្លូវបានលើកឡើងព្រមៗគ្នាថាការដឹកជញ្ជូនខ្សាច់តាមឡានគឺមិនគោរពច្បាប់និងការណែនាំរបស់អាជ្ញាធរនោះទេពួកគាត់ដឹកធាពោពាសជាហេតុបណ្ដាលឲ្យធ្លាក់ជ្រុះខ្សាច់តាមដងផ្លូវនិងមានភាពលំបាកឲ្យពួកគាត់និងអាជ្ញាធរព្រមទាំងមានការកកស្ទះចរាចរណ៍បង្កភាពយឺតយ៉ាវដល់អ្នកធ្វើដំណើរលោកស្រីប៊ុនធឿនបានប្រាប់សារព័ត៌មានក្នុងស្រុកថាអស់រយៈពេលជាង1ឆ្នាំមកហើយដែលក្រុមអ្នករកស៊ីដឹកសាច់ចេញពីដេប៉ូតាមបណ្ដោយផ្លូវជាតិលេខ2ស្ថិតក្នុងភូមិទួលរកាសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញបានបង្កឲ្យមានផលប៉ះពាល់ដល់អ្នកធ្វើដំណើរជាពិសេសអ្នករស់នៅតាមអមសងខាងផ្លូវក៏ដូចជាអាជីវករមួយចំនួនត្រូវបានបិទទ្វារដោយសារខ្សាច់ជ្រុះហុយពេញផ្លូវនឹងការបើកលឿនលឿនមិនសូវគោរពច្បាប់ចរាចរណ៍យើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆេផ55នោះគឺម្សៅសុបឆេផ55រសជាតិសាច់មន់ម្សៅសុបឆេផ55គឺជាម្សៅសុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនប្រកបនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាក់ឆេផ55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសុប FDA នៃក្រសួងសុខាពិបាករបស់ប្រទេសថៃថែមទៀតផង Facebook Page ផ្លូវការរបស់ BJ និងម្សៅសុបឆេវ55បើយោងតាមច្បាប់ស្ដីពីការដឹកជញ្ជូននៅសារធាតុរ៉ែរបស់ក្រសួងរ៉ែនិងធម្មពលក្នុងមាត្រា03មាត្រា10គឺដឹកត្រូវគ្របឲ្យបានត្រឹមត្រូវដឹកចេញពីដេប៉ូមិនហៀខ្សាច់ជ្រុះធ្លាក់តាមដងផ្លូវមុនចេញពីដេប៉ូត្រូវលាងកង់ឡានឲ្យស្អាតប្រជាពលរដ្ឋដែលរស់នៅតាមផ្លូវ60ម៉ែត្របានប្រាប់សារព័ត៌មានក្នុងស្រុកនៅព្រឹកថ្ងៃទី13ខែឧសភាឆ្នាំ2022នេះថាសប្តាហ៍ថ្ងៃឡានបើកលឿនលឿននិងហុយហើយការដឹកពួកគេមិនកំណត់ម៉ោងច្បាស់លាស់នោះទេគឺដឹកមហាដឹកដែលពេលខ្លះមានការកកស្ទះផ្លូវដោយសារតែឡានរបស់ពួកគាត់ផងដែរប៉ុណ្ណឹងហើយនៅតែអាជ្ញាធរហាក់បីដូចមើលមិនឃើញឬទុកការលំបាកឲ្យពលរដ្ឋតែរហូតមិនមានការដោះស្រាយយើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆេវ55នោះគឺម្សៅសុបឆេវ55រសជាតិសាច់មន់ម្សៅសុបឆេវ55គឺជាម្សៅសុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនប្រកបនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាក់ឆេវ55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសុប FDA នៃក្រសួងសុខាភិបាលរបស់ប្រទេសថៃថែមទៀតផង Facebook Page ផ្លូវការរបស់ BJ និងម្សៅសុបឆេវ55